សូមចម្រើនពរលោកឧបាសកលោកតាលោកយាយឧបាសិកាពុទ្ធបរិស័ទគ្រប់រូបទាំងអស់ដែលបានអញ្ជើញមកពីចិត្តពីឆ្ងាយពី3ភូមិពី3ឃុំមកអ្នកលៀបសក់ក៏មកអ្នកថ្មិញបាក់ក៏មកអ្នកពាក់វ៉ែនតាក៏មកអ្នកបងលួសក៏មកដែរសូមចម្រើនពរម្ចាស់ទានប្រធានបុណ្យលោកយាយកូនចៅទាំងអស់ដែលបានណែមានព្រលឹងព្រលះកាលណាមានព្រលឹងបានហើយតែកុំព្រលះទុកថ្ងៃបុណ្យក្នុងមួយថ្ងៃសិនចាំស្អែកចាំព្រលះហ្នឹងហើយណាថ្ងៃបុណ្យមានព្រលឹងទាំងភ្ញៀវដែលកំពុងតែទទួលទានអាហារទាំងអ្នកទទួលភ្ញៀវហើយអាទួលខ្ពស់នេះទួលអីទួលចាស់ដីណាណាគេចាស់បុណ្យនេះហ៎សាធុពោះល្អណាចាស់ដីហ្នឹងពោះស្អាតមែនតែនដឹងស្អាតមិនទៅបើមើលឃើញតែដីវាបាំងរោងបាត់ទៅអាត្មាភាពហ្នឹងណែលោកពេញខ្មៅដូចអ្នកតាំងក្រាំងដូចអ្នកអកទៀងដែរហើយមកទេសនាតាមការរាប់អានរបស់ម្ចាស់បុណ្យជាលើកទី1មកទេសក្នុងអកទៀងហ្នឹងលើកទី1មិនដឹងមានលើកទី2អីអត់ទេចាំមើលទេសមើលសិនបើគ្រាន់បើអាចថ្ងៃក្រោយទៀតបើទេសស្ដាប់មិនបានមួយម៉ាត់ទេសុំទោសឲ្យអាវ៉ាបានម្ដងទេអូនឥឡូវក្នុងពិធីបុណ្យដ៏ល្អនេះពេលនេះញាតិញោមជាពុទ្ធបរិស័ទទាំងអស់អាចសម្រាប់បាននៅអាចារ្យណាសម្រាប់បានណាទេទេកុំតាន់អាកឹកគូរឿងបច្ច័យណាណាចាំមើលទេរួចចាំគិតដោយសារថាជួនទេមិនកើតអីចឹងទៅដាក់ច្រើនវាស្ដាយយេអើទេកើតគ្រាន់តែអញ្ចឹងតិចពេកវាស្ទើរយេមើលតែមកនឹងមករោលុយមិនមកនឹងមកទេទេញោមទេសនាហុយសុខសบายទេអ្នកអកទៀងបាត់ធាយកំពុងចាមើលអើយអូយមើលមុខអ្នកបានសុខអូក្តៅទេកក់ខែមួយមេពីរហើយនៅកក់ហើយភ្លើងរត់មកដល់នៅហើយដាច់ញឹកអេល្អណាស់ដូចគ្នាពិធីបុណ្យដែលប្រារព្ធធ្វើនៅពេលនេះជាបុណ្យបច្ច័យ4ចម្រើនបជនឆ្លងចែដីកតញ្ញូនិងពិស្ដា
ពឹសដាហ្នឹងបើដាក់ដាពឹសដារៀងតំណងជាងណានេះពឹសដាមិនដឹងអីពឹសដាបែបរាប់លុយពឹសដាក៏បានហូបបបរគ្រឿងពឹសដាក៏បានណាពឹសដាហ្នឹងមានខ្ចប់ណាសល់ចាក់ខ្ចប់យកទៅទៀតអាហ្នឹងហូបពឹសដាហូបវាអស់ហើយភ្ញៀវដែលលោកអញ្ជើញមកក៏តិចតិចទៅណាមាត់ប៉ិនភ្ញៀវមិនសូវមាត់ប្រមាណទេណាស់តែអ្នកទទួលភ្ញៀវនឹងតើមាត់ហាកែវហោកដាស់ហេទឹកខូចហោសដែកហេម្រេចហោស្ករហោខ្ទឹមហោថែមមួយឆ្នាំទៀតហោបាត់ចានមួយហោចកើហោលភាវាហេហោតអ្នកទទួលភ្ញៀវនឹងតែអ្នកហូបអ្នកស្ដាប់ធម៌ហ្នឹងចំណាំតែស្ងាត់ធម្មតាទេណាហើយជូនដល់អ្នកម្ដាយនូនសំសំនុនណាអនុននុនសំណាលោកយាយសំយាយសំហ្នឹងឯងតើយាយបច្ចុប្បន្នប្រមាណហើយណាសាធុអូបច្ចុប្បន្នវិញ75អាយុខាយហើយហ្នឹងណាហើយអត់ទិសកសលជូនដល់តាពោតយាយឆេតានុនយាយយុទ្ធហើយយាយខុតយាយខុតមកទៅសេយុទ្ធចឹងឲ្យគ្នាអានខុតហ៎យកសោះហួយទៅលោកឪពុកធូលលោកតាអ៊ីងលោកយាយសេកលោកតារស់លោកតារស់ហ្នឹងឡាប់ហ៎តែគាត់ឈ្មោះតារស់អេតានឹងឈ្មោះរស់ប៉ុន្តែស្លាប់អឺអញ្ចឹងដែរឈ្មោះរស់រមើស្លាប់អរ៉ៃហើយប្រពន្ធបើឲ្យលោកតាតុយនិងប្រពន្ធលោកតាមួយអឺលោកតាតុយលោកតាមួយតុយមួយអើនិងប្រពន្ធលោកតាយងលោកយាយហឺលោកតាយុនលោកយាយនិនលោកតាគីមលោកយាយគំលោកតាអ៊ុនលោកយាយម៉នលោកយាយសាទជាដើមក្នុងពិធីបុណ្យនេះស្វាមីលោកឧបាសិកានុនសំសំគឺលោកឪពុកបោតធោត្រូវទេណាលោកឪពុកបោតធោហ្ឡូហ្ឡូហ្ឡូណាហើយថ្ងៃនេះត្រូវនឹងថ្ងៃពុទ្ធ12រោចប្រណូចខែចែកឆ្នាំកុលឯកស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី1ខែឧសភាឆ្នាំ2019សម្ដែងធម៌ទេសនាវេលាអាត្មានេះនៅម៉ោង5ណែនៅម៉ោង 4:50 នាទីគឺម៉ោង5នៅកេហដ្ឋានរបស់ម្ចាស់ប៊ុនផ្ទះរបស់លោកយាយសំដែលស្ថិតនៅភូមិអកទៀងឃុំតាំងក្រាំងបាទស្រុកបាធាយខេត្តកំពង់ចាមអ្នកដើមប៊ុនឧបាសិកានុនសំព្រមទាំងបុត្រលោកវែងលីនិងអ្នកស្រីថូសុនព្រមទាំងបុត្រនៅទេមួយណាណាណានេះបើណាប្តីប្តីតាបាត់
ណាចម្រើនពរលោកថោរឿននិងអ្នកស្រីរស់រស់ទេណាព្រមទាំងបត់នៅទេមួយណាហ្នឹងនឹងរស់ហើយហ្នឹងហ្នឹងប្តីអាប្តីខ្មៅប្រពន្ធសសំគ្នាណោះលោកថោរ៉េតបើនឹងអ្នកស្រីផាព្រមទាំងបត់នៅឯណាដែរតែច្រើនពរអរគុណច្រើនហើយបងផាអត់ឃើញណាហើយលោកថោរិននិងអ្នកស្រីផេនព្រមទាំងបត់លោកថោលោកឡាវឌីននិងអ្នកស្រីថោសំព្រមទាំងបត់នេះសម្រាប់ពរថោសអត់ថោសំសំព្រមសិមសិមណាព្រមទាំងបត់លោកវងតឹកវងវងវងបត់វងបត់វងបត់ដឹងណាស្រីថោសព្រមនឹងបត់ណោះក្រានពណាប្តីប្តីទឹកហើយប៉ុននៅមុខប្តីទឹកហើយប៉ុននៅមុខប្តីទៅញើប៉ុនដាប់ធေါ်ដល់ប៉ុនអ្នកបោជាធေါ်ខ្វះម៉ានយកពីប្តីទៀតហើយបន្តទៀតលោកម៉ាប់និងអ្នកស្រីថោសិតព្រមនឹងបត់ណាទៅលោកលោកណាណាមឃើញបងម៉ាប់បងសិតនោះណាចរានពអរគុណចរានលោកលោកថោរ៉េននិងអ្នកស្រីយន់សុខាប្រមទាំងបត់លោកសារីនិងអ្នកស្រីថោសៀមប្រមទាំងបត់លោកថោរិតនិងអ្នកស្រីយន់មុំប្រមទាំងបត់លោកខេមហួរនិងអ្នកស្រីថោពៅប្រមទាំងបត់អនុមោទនាញាតិញោមម៉ាឈ្មោះវិខុសក្យមនីបតតោជាសុមាលីបើជាសុមាលីមិនមែនជួនកកដាមែនផនភក្តីឡងសុភីបអីឆនម៉ៅមេតាអីឡងចន្ទាអីមែនទេនេះគឺជាសុមាលីធ្លាប់លឺដែរអត់ទេអត់សោះហើយស្ដាប់លោកសោតមុនមាញ់ព្រោះដល់ឡាសកេកាមេចារូបេចាគិរិសិក្រតតេចាព្រោះស្លោកដឹងពេផោះលោកបើពឹសស្ដាវិញមិនទាន់ចប់ទេតែនេះលោកសង្ខែប្រហែលលោកឃើញលោកទេសមកដល់ហើយយាយពីរអ្នកនេះពៀនាកមាបជ្រះហ្នឹងហ៎យាយនេះយាយនេះមួយយាយនោះមួយដាក់ឲ្យស្រួលមកហ្នឹងហើយនៅពៀនាបជ្រះទៅហ្នឹងអើចឹងហ្នឹងហើយដាក់ផ្លាច់ទៅមកនៅយាយនោះទៀតហ៎យាយមួយទៀតនោះយាយក្រោយយាយនោះមួយនោះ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 ពៀនាបជ្រះអាយ៉ាហត់តែបជ្រះទៀតហ្នឹងអើយអ្នកអកទៀងហើយអកទៀងខ្មាស់អ្នកមិនពេញណាបែហាអើវាចឹងឡើងវាថៃខ្មាស់ដែរខ្មាស់គេដែរគេមកតាំងពីពេញឯងពីនេះប្រជ្រះចឹងមើលមើលមិនតន់អស់ហើយមើលអស់មកទេតណោមកអាត្មាទៅពីនេះប្រជ្រះទេប្រជ្រះដែរខ្ញុំអត់ទេចេញកាទេហ្នឹងដាក់ឲ្យស្អាតស្អាតចឹងមកត្រឡប់
ស្ដាប់ធម៌ទៅបន់ទៅទេនៃណាយើងពៀននេះឲ្យស្អាតស្អាតអញ្ចឹងឈៀងស្មាខាងស្ដាំអញ្ចឹងស្អាតជាពុទ្ធបរិស័ទអញ្ចឹងណាខ្ញុំកុំដាក់ឲ្យតែបានបានកវិកវត្តកវិកវត្តបច្ច្រះបាត់សង្ស័យសង្ស័យជាពាក់ទនីគាច្រើនពេកមើលទៅបានដាក់បច្ច្រះអើយអឺញាតិញោមណាហ្នឹងអរគុណច្រើនណោះមួយទេរតាណោះបច្ច្រះទេណាដល់តាអង្គុយតុកអើហ្នឹងបច្ច្រះបាត់ដាក់ដាក់ខាងស្ដាំវិញមកអឺអញ្ចឹងនេះខូចផោគេអស់បាទអឺផោគេគេដាក់ធំទៅផោគេមកជួគ្នាត្រូវអស់នៅផោខាងនោះបច្ច្រះតែឯងមកមកវិភូមិណាមកក្នុងតាយាយសូធជាមួយលោកពេញមកបាត់ណាយាយណាសូទេសូទាំងអស់គ្នាទៅយាយណាអត់សូវចេះទេកុំលឺពេកយាយដាច់គេអ្នកចេះតោះសូមថ្វាអេតឲ្យលឺលឺលឺយាយណាសូតិចតិចកុំឲ្យបានបន់ឲ្យវាលឺលឺឡើងណាប៉ុណ្ណាបានបន់ទាំងអស់គ្នាសូមថ្វាយបង្គំព្រះសម្ពុនរសើបំផត់ក្នុងលោកាสงสารแรงต้องบานบานเอ้ยบานเอ้ยบานเนี่ยโซทอบานละอสำเร็จบานสัจทอบานอัคราวิรุธบานอื่นบานติดមុខអត់ទៅបានអត់មុខអត់មុខមុខចាស់ហើយទៅថ្មិញថ្មិញ2ថ្មិញ3ហ្នឹងដូចទៅអត់ជាប់គេទេហ្នឹងឥឡូវខ្ញុំកណាថ្មាសួរគេរហូតញោមមើលថ្ងៃនេះកំសត់តេមកតាអត់ចូលសេវាហើយអឺអស់ថ្មមុនគ្នាមកទេហើយដាក់អាទូរស័ព្ទអស់ថ្មដាក់លេខអស់ថ្មហើយអឺសួរគេរហូតតម្រាំរោរងបនឃើញកំសត់បន្តិចថ្ងៃនេះហើយក្រែទេសនានឹងយកពីតាំងគោកមកហើយក្រែផ្ដៅឲ្យសិតទៅសម៉ោចហើយពីណាទៅហ៊ានអេសបើកំពុងទេសហើយលោកមានលីអូអីលោកចាំមើលតទេញាប់ខ្លាំងអាហ្នឹង
ដឹងតើមានអីខំហើយតម្រង់ទេជាប់អនុងប់បាត់ឥឡូវអនុហ្នឹងសម៉ោចទៅដល់ណាហើយយាយសយឃើញកូនចៅដឹងគុណម៉ែឪគេអញ្ចឹងសប្បាយចិត្តទេអ្នកអត់ទៀងឃើញធ្វើចែដីជូនមាតាបិតាអ្នកមានគុណអញ្ចឹងអ្នកបាធេកំពង់ចាមទាំងឡាយពិសេសអ្នកនៅតាំងក្រាំងនេះត្រេកអទេត្រេកអទេបើលួចលុយម៉ែទៅទិញថ្នាំជក់ញៀនថ្នាំត្រេកអទេមិនអទេទៅដល់ឃើញកូនប្រុសស្រីដែលខ្លួនឯងបានចិញ្ចឹមថែតំទំនុកបំរុងនឹងឯងជាកូនដែលល្អជាកូនតាមកន្លងធម៌ស្ដាប់បង្គាប់មាតាបិតាធ្វើចែដីជូនអ្នកដ៏មានគុណយ៉ាងធំខ្ពស់ស្កឹមស្កៃយ៉ាងស្អាតល្អយ៉ាងនេះគួរជាទីមោទនៈរីករាយណាស់ឪពុកម្ដាយរំភើបបនខែភ្លឺសម្រាប់ម៉ែដែលនៅរស់បនខែងងឹតសម្រាប់ពុកគឺលោកឧបាសកធោដែលចែកឋានទៅនេះឯងបាទលោកឧបាសកឈ្មោះធោបោតធោណាខ្ញុំណាដែលចែកឋានទៅបននឹងបានទាំងអ្នករស់ហើយក៏បានទាំងអ្នកដែលអត់រស់ដែរតែអ្នកនៅរស់នេះឯងបានច្រើនជាងដោយសារបានឃើញនឹងភ្នែកចាប់ទទួលផ្ទាល់ដៃឲ្យឲ្យពោទៀតពេលដែលកូនប្រុសស្រីទាំងឡាយជូនតីយធមមាតាបិតានឹងតែងតែឲ្យពោកូនអោកំមុកកំមៃមិនប់មិននាងកូនមេម្ដាយកូនអើយកូនស្ងួនមេម្ដាយកូនណាយរោស៊ីធូកូនណាយទៅណាមកណាឲ្យគេស្រឡាញ់ចូលចិត្តកូនទៅណាមកណាឲ្យគេអាណិតរាប់អានឲ្យជួបតែមនុស្សល្អណាកូនមាសម្ដាយអញ្ចឹងហ៎ញោមស្រឡាញ់កូនណាពៅនឹងជាពៅចេញពីបេះដូងចេញពីទឹកចិត្តដល់ទៅពេលមាតាបិតាគ្រប់រូបដែលអស់ជីវិតទៅហើយយើងធ្វើនៅតក្កិណានុពទានឧទ្ទិសបញ្ជូនទៅដល់ពួកគាត់នៅក្នុងធម៌ព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គបានទ្រង់ត្រាស់សម្ដែងអំពីកិរិយាដែលបុគ្គលបានតបស្នងដោយធម៌ចំពោះមាតាបិតាគឺជាការសងគុណដោយពិតគឺម៉ែឪដំបូងឡើយចិញ្ចឹមកូនប្រុសស្រីដោយបច្ច័យទាំងឡាយ4ដល់ទៅពេលគាត់ចាស់ទៅយើងជូនអីគាត់វិញញាតិញោម4ដែរនឹងខោអាវស្លៀកពាក់ប៉ុន្តែបានតែទេសនាអញ្ចឹងទៅញោមម៉ែឪខ្លះនៅតែទិញខ្លួនឯងដដែលខោហើយអាវហ្នឹងមកកាផ្លេកម៉ាពៀនានឹងកពៅទិញឲ្យអាកូនបងទិញឲ្យទិញខ្លួនឯងដដែលចុះកបោបហ្នឹងកពៅទិញឲ្យអាកូនបងកូនកដាកូននៅពេញផ្ញើឲ្យទិញឲ្យទៅបនថ្ងៃមុនចុះសីមាទៅឡើងកាលេថងជាមួយគេជាមួយឯងឃើញគេលក់អានេះអាណោមទិញខ្លួនឯងមួយទៀតហើយកបោបរូតមើលសិតតាកបោបយាយរូតមើលសិតតា
ភេងកលាអបណាគៀបស្លាហើយអបដាប់បុកមលូឆ្នាំចុកកបោអញ្ចឹងឯងខ្ញុំលុយសម្រាប់កោអាលុយសេនគេនោះទិញមកកផ្លេស្រាប់នឹងយាយយាយហើយបើនិយាយពីតាតាវិញឈើច្រត់ឆ្កែណាមកពីមុខឈើច្រត់ការពារបានឆ្កែណាមកពីក្រោយឈើច្រត់ការពារបានបុរាណបាននិយាយថាឈើច្រត់នឹងអាចនិយាយបានថាជួយបានច្រើនជាងកូនខ្លះមានកូនខ្លះអន់ជាងឈើច្រត់ពឹងបានឈើច្រត់នេះដល់ពេលលុកទឹកឆ្លងទឹកអីអាឈើច្រត់ហ្នឹងអាចយកទៅចាក់ទៅរកទៅដឹងតណេះជ្រៅតណេះរះអាចដើរទៅមុខបានដល់កូនប្រុសស្រីអកតញ្ញូកូនដែលពឹងបានថ្ងៃមុនមកឆក់មកលៀនទៅទៀតអត់តន់ឃើញមកឲ្យវិញផងនេះ100ដុល្លារឆក់សិនម៉ែដូចជាហៅពឹងបានញាតិញោមហើយម៉ែខ្លះបច្ចុប្បន្ន50 60 70អីហើយនៅតែវាមកខ្ចីទៀតណាញោមសល់តែសបកដីហ្នឹងណាអញ្ចឹងគឺរឿងនេះរឿងធម្មតាដែលកូនអត់ហើយមិនទៅរកពីណាមិនមករកម៉ែប៉ុន្តែគ្រាន់តែថាអត់រហូតមកជីវិតទៅឬអត់មានថ្ងៃណាមានទេហ៎ម៉ែនេះណែអកទៀងហើយអត់រហូតទៅអីក៏ទៅហ៎មីងាអើអត់រហូតចឹងកូនហ៎ចាខ្ញុំអត់ទៅរហូតណាទោះបីមានក៏ឆ្លើយថាអត់ចឹងទៅដូច្នេះនេះគឺជារឿងធម្មជាតិមាតាបិតាណាកូនប្រុសស្រីទាំងឡាយកុំឲ្យអន់ជាងឈើច្រត់ណាធ្វើយ៉ាងណាឲ្យក្រាន់បើជាងឈើច្រត់ឈើច្រត់វាក្រាន់តែជាឈើក៏ប៉ុន្តែវាអាចជួយឪពុកម្ដាយបានខ្លះតែកូនប្រុសស្រីមានវិញ្ញាណរស់រវើកត្រូវតែជួយគាត់ឲ្យបានច្រើនជាងឈើច្រត់ណោះស្ដាប់បានណាញាតិញោមញោមដឹងទេកូនប្រុសស្រីហ៎ដែលបានគោរពមាតាបិតាបានល្អសំបីតែពួកទេវតាក៏ស្រឡាញ់ដែរទេវតាស្រឡាញ់ណាកូនណាចេះស្គាល់ឪពុកម្ដាយអញ្ចឹងទេវតាស្រឡាញ់ហ្មងមកប្រាប់អាត្មាម្សិលមិញថាចូលចិត្តដល់ហើយអ្នកអកទៀងហ្នឹងដឹងគុណម៉ែឪល្អល្អណាផ្ទះមួយមួយទេផ្ទះមួយមួយទេដែលមិនសូវដឹងគុណប៉ុន្តែកូនភៀកច្រើនដឹងគុណមាតាបិតាបានល្អណាទេវតាមកសឹកប្រាប់ស្រឡាញ់ជាពិសេសកូនចៅលោកយាយបែសិកាសុំនឹងហ្មងអូយប្រកែណាស់ណាគឺថាគោរពពីតាបិតាបានធ្វើបន់ធ្វើទៀនធ្វើម្ដងផ្អើភូមិញោមទៅសួរគេដល់ចុងភូមិសួរផ្លូវរកគេពីណាក៏គេស្គាល់ណែអកទៀងហ្នឹងដែរគេស្គាល់ទាំងអស់ហ្នឹងបន់ហ្នឹងធំណាស់បើមានលខោននេះយ៉ាងទៀនចូលអញ្ចឹងបានបន់ធំញោមញាតបន់ធំគឺបន់អីគេបន់ធំគឺបន់អ្វីដែលធំជាងគេបច្ចោសីមាចិត្តត្រូវហើយបន់អីទៀតធំជាងគេញាតញោមចៃយាយអកទៀងមកជួយថាគ្នាមកខុសចោលហ៎បាទប្រថុយមកក្តាមអញបន់អីធំជាងគេបន់ដឹងគុណម៉ែឪចុះបើបនហើយខ្ចីម៉ែឪឲ្យថ្លៃរោងដដែលហ្នឹងមើបនអីធំជាងគេបនវិសាកបោជាមៀកកបោជាក៏មិនតន់ធំណា
មកបនអីធំជាងគេយាយអកទៀងបនអីមានបច្ច័យ4បច្ច័យ4អាហ្នឹងតូចជាងគេវិញហាអើបនធំជាងគេគឺបនធម្មទានធបនដែលមានធម៌ទេសនាព្រោះធម៌ហ្នឹងហើយដែលធ្វើមនុស្សឲ្យចេះធ្វើបនកុំតើបានស្ដាប់ធម៌គ្មានបានធ្វើរងធ្វើចែកដីធំប៉ុណ្ណឹងទេបានស្ដាប់ធម៌នឹងឯងបានចេះធ្វើបុណ្យបានស្ដាប់ធម៌នឹងបានចេះឲ្យទានបានស្ដាប់ធម៌នឹងបានចេះដឹងគុណមាតាបានចេះដឹងគុណបិតាណាញាតិញោមនឹងឯងអញ្ចឹងធម្មទាននឹងជាបុណ្យកុំឲ្យគាត់សោយបែរសោយខ្វាក់មកថ្មិញខ្មៅខ្ញុំសាច់សថ្មិញខ្មៅអរគុណខ្ញុំហើយញាតិញោមទាំងអស់នៅក្នុងរឿងកូនប្រុសស្រីហ្នឹងប៉ណ្ណឹងចោត្រូវតបស្នងមេដាបិតាយ៉ាងណាទៅតាមកន្លងធម៌ណាឥឡូវយើងចូលមកដល់ធម៌របស់ញាតិញោមពុទ្ធបរិស័ទយើងឯនេះវិញម្ដងអាត្មាសួរញោមថាកន្លែងញោមអង្គុយស្ដាប់ធម៌ហ្នឹងកន្លែងហ្នឹងណាកាលពី1000ឆ្នាំមុនអ្នកណានៅកន្លែងហ្នឹងតើញាតិញោមដឹងទេញាតិញោមកាលពី1000ឆ្នាំមុនអ្នកណានៅដីនៅលើដីតាហ្នឹងតើញាតិញោមដឹងទេអត់ដឹងឥឡូវហ្នឹងយើងដឹងថាដីហ្នឹងកន្លែងហ្នឹងញោមសុំនឹងកូនចៅគាត់នៅលើដីហ្នឹងចុះ1000ឆ្នាំទៅមុខទៀតមិនបាច់1000ទេ500ឆ្នាំទៅមុខទៀតមានអ្នកណាដឹងទេថាដីម្ដុំហ្នឹងអ្នកណានៅគ្រប់គ្រងពីលើដីហ្នឹង500ឆ្នាំទៀតដឹងអីមិនដឹងដឹងអីមិនដឹងមិនដឹងដំណើរការស្រុកទេទៅជាយ៉ាងម៉េចមិនដឹងជាកូនចៅយើងក៏លក់ឲ្យចិនបើហើយឬក៏យ៉ាងណាទៅតែត្រូវថ្លៃហ្នឹងផត់ម៉ែផត់ឪ2-3តំណទៅចែកដីហ្នឹងចៅទួតចៅលួតចៅលាចៅជីប៉ាចៅចុងកលមកអត់ស្គាល់លោកយាយសុំអេដូចជាឈូសដាំបន្លែណាឈូសបរៀបធ្វើរោងចក្រខ្ទេចអស់បាត់ហើយចែកដីហ្នឹងអញ្ចឹងកន្លែងហ្នឹងឯងគឺយើងអត់ហួងហែងបានព្រោះកាលពីមុនយូរមកហើយតាហ្នឹងគឺមានម្ចាស់បោះគេផ្សេងឥឡូវហ្នឹងបោះយើងសិនដោយសន្មត់ណែឥឡូវបច្ចុប្បន្ន75ឆ្នាំហើយហើយដល់ណន្តិទៀតញោមស្រីសុងនឹងបច្ចុប្បន្ន75ឯអាត្មាវ័យຕົកយ៉ាងច្រើន120ទៅបាត់អស់ហើយហើយញោមញាតិទាំងអស់គ្នាតំណឹង1000ឆ្នាំទៀតឬ500ឆ្នាំទៀតកន្លែងនឹងមិនដឹងទៅជាស្អីផងទេ
ពេញមកបនដៅម្នាក់មួយប៉ិនប៉ិនគ្នាយកអីទៅវិញខ្លះថ្មិញក៏បាក់សក់ក៏ស្កូវក្រោយពេលងាប់ទៅយកអីទៅខ្លះកុំមកដេញស្ពានក៏បាក់ទឹកក៏ជ្រៅធ្វើមកដេញបានទៅជួបគូសង្សារអញ្ចឹងណាឥឡូវលែងជ្រៀងអញ្ចឹងអ្នកអត់ទៀងជ្រៀងចេះថ្មិញក៏បាក់សក់ក៏ស្កូវលៀបឆ្នាំលែងតនណាឥឡូវក្រោយពេលងាប់ទៅយកអីទៅខ្លះយកអីទៅខ្លះតកម៉ាពៀនេះប្រជ្រះមិញមួយហ្នឹងក៏យកទៅបានដែរបែនតាពាក់ឡើងជាប់ជានេះស្រឡាញ់អើយស្រឡាញ់ពាក់អមរៀមដៃនេះនោះពាក់នៅនឹងអត់ទេតែមួយទឹកក៏មិនហ៊ានដោះចេញមកស្រឡាញ់ណាស់អីណាស់ស្លាប់ទៅយកទៅបានណាអស់សិតធំព្រមបតលអាចារ្យភ្លុកហ្នឹងហ្មងដាក់ឲ្យច្រើននេះអាចារ្យភ្លុកដោះខ្ទេចហ្នឹងអាចារ្យភ្លុកនៅព្រះវិហារនោះទេមិនអាចារ្យភ្លុកនៅអកទៀងនេះទេអូអាចារ្យភ្លុកអូមិញទៅរកមើលអាត្មានៅក្រោយដើម7មិញទៅដល់ធ្វើភ្នែកជាអីណាលោកទេនៅឯណាអូមិញបើឲ្យដឹងថាអាចារ្យភ្លុកដើមរោអាត្មាគេចឲ្យបានផុត3គីឡូមិញអត់ស្គាល់អាចារ្យភ្លុកស្មើម្ចាស់បុណ្យអញ្ចឹងឯញោមណាអត់មកនឹងមកទៅទេទៅវិញនឹងឯងក៏គ្មានយកអីទៅដែរមុខនឹងក៏ទៅវិញទៅទេដូចតែគ្នានោះម្លោះហើយបានញោមញាតចាប់ផ្ដើមចាស់ទៅសុំសិលចាស់ទៅចូលវត្តចូលវាចាស់ទៅស្ដាប់ធម៌ចាស់ទៅឲ្យទានចាស់ទៅស្លូតខ្លះទៀតចាស់ខ្ញីចាស់ទៅរត់ទៅកាចប៉ិននៅព្រះវិហារនោះទេនៅឯអកទៀងនេះចាស់ទៅរត់ទៅស្លូតសិតទៅចាស់ស្លូតទាំងអស់មករោងហ្នឹងប៉ុន្តែប្រយ័ត្នអត់សងអញភើយអញឮលោកទេថាចាស់ស្លូតមែនហើយប៉ុន្តែអញកត់ទុកអស់ហើយខ្ចីអញភឹកមិញបានន័យថាស្លូតដឹងពេលកាចដឹងពេលតែភាកច្រើនត្រូវបដោតទៅលើការដាក់ចិត្តដាក់កាយណាញាតិញោមមកយើងមករោងនេះដូចគ្មានពីណាមួយរស់សោះហើយទៅមុខទៅសិតទៅមុខនេះទាំងអស់មុខនេះហ៎ញោមណាមុខនេះមុខនោះទាំងអស់មុខលោកទេនោះក៏មិនរស់ដែរសោះមុខងាប់ទាំងអស់យើងហ្នឹងណាបន្តិចទៀតហ្នឹងគេបាំងស្គរគេឆេងម៉េងកុំទៅចង់បានអាកដាស់គេបិទលើភ្នោអតីតតោតហ្នឹងណាញោមគ្មានដឹងគ្មានលើអីទេភ្នោហ្នឹងឪពុកម្ដាយហ្នឹងភាកតិចណាស់ដែលបានដឹងថាកូនហ្នឹងរៀបចំឲ្យសពគ្រប់តែសភាពប៉ិតហ្នឹងឯងគឺទៅចាប់កំណើតទីផ្សេងផ្សេងអស់ហើយចាំញោមញោមត្រូវខំប្រឹងសាងបុណ្យទុកជាតុនឲ្យខ្លួនឯងឲ្យបានច្រើនហើយបុណ្យយកទៅតាមខ្លួនបាននេះបុណ្យចោះលុយស្រែស្រូវបុណ្យអត់ទៀតទៅបុណ្យបានសិលបានចោះជេរគេអត់ទេជេរក៏យកទៅដែរជេរគេនឹងមិនបាបមិនព្រមអត់យកបាបទៅទេហ៎ចេះអីចេះយកទៅបន់នេះណាយកទៅបន់នេះបាបអត់យកឲ្យប៉ុន្តែដល់ពេលធ្វើបាបសឹងតែច្រើនជាងបន់នេះណាញាតិញោមក្នុងជីវិតរបស់ញាតិញោមនៅអកទៀងនេះនៅតាំងក្រាំងស្រុកបាធាយខេត្តកំពង់ចាមនេះញាតិញោមជ្រើសរើសយកល្អឬយកអាក្រក់
បលែមួយក្រែគេលក់ដាក់មានអនងមានតឡាចមានលហុងមានលពៅជាហុំអីលមអកទៀងអីសាហាវមិញយោមិញមានតែកង់ហើយដែកអត់រកអីបាំងគ្មានសោះតែប៉ុណ្ណេះខ្លាំងបាត់ហើយអេហើយមកដល់ណាមិញធោះអូមកដល់តឡាចលពៅមកក្រែហ្នឹងឲ្យរើសតឡងតឡាចលពៅណងតកួនស្បៃស្បៃក្តោបពេលញោមស្លោមិនត្រូវទៅទិញហើយដល់ពេលទៅទិញរើសហើយមិនរើសវាមានអាស្អុយវាមានអាមានតកៅវាមានអាលួយមានអាស្អុយស្អុយដដែលដដែលហ្នឹងហ่ะអញ្ចឹងញោមយកអាស្អុយអាលលួយអាតកៅស៊ីឬយកអាអាបលែល្អយកអាល្អយកអាក្រក់យ៉ាងណាមិញគេយកតល្អទេដោយមនុស្សម្នាក់ស្លាប់ទៅគេធ្វើសន្តរកថាលោកឧបាសកសឹកឧបាសិកាសៅតាំងពីកុមាររវ័យមកជាអ្នកឧស្សាហ៍ជាយាមសិក្សារៀនសូត្រជាកូនល្អក្នុងគ្រួសារតាមប្រនោះលួចមន់ដល់បតូចហេអត់ដែរចូលសាលាសោះហើយជាសិស្សពូកែរៀនឆ្លាតណាស់តាមពិតប្រឡងធ្លាក់គ្រប់ថ្នាក់ប៉ុន្តែដល់ទៅពេលហ្នឹងគេយកទៅកន្លែងល្អល្អមកអញ្ចឹងដូចបន្លែអញ្ចឹងខ្ញុំសាច់ជីវិតយើងដែលគេរាប់ពេលនៅរស់នេះគេរាប់តែកន្លែងគុណប្រយោជន៍រាប់តែកន្លែងល្អប៉ុណ្ណោះកន្លែងមិនល្អគេធៀបចោលគេអត់យកមកទេចឹងញាតិញោមត្រូវដឹងថាជីវិតយើងនេះថោកឬថ្លៃនៅត្រង់អំពើកម្មដែលយើងបានធ្វើនឹងឯងបើញាតិញោមសាងអំពើអត់ប្រយោជន៍ខាតអស់ជីវិតយើងដែលបានកើតមកដោយប្រយោជន៍ដោយបុណ្យនេះដល់ពេលសាងអំពើជាប្រយោជន៍ដោយកាយវាចាចិត្តជួយសង្គមជួយប្រទេសជួយជាតិជួយសាសនាជួយគ្រួសារជួយបងជួយប្អូនធ្វើបុណ្យធ្វើទានជួយវត្តជួយវត្តអារាមតែនិយាយនៅវត្តបំរើព្រះសង្ឃបានបុណ្យច្រើនមកដោយខ្លោងទ្វារវត្តចឹងមើលវត្តយូរយូរបានបុណ្យច្រើនសុំបុណ្យពីគាត់ចឹងណាហ្នឹងគឺសាងសេចក្តីល្អគេរាប់តែកន្លែងល្អហ្នឹងទេចឹងកន្លែងណាដែលយើងទៅធ្វើនៅអំពើទាំងឡាយដែលមិនល្អគេអត់រាប់ចូលនៅក្នុងក្រាំងបញ្ជីជីវប្រវត្តិសង្ខេបរៀបដុតខ្មោចហ្នឹងទេណាញាតិញោមចឹងគូណាស់តែសាងអំពើល្អជាគុណប្រយោជន៍ឲ្យបានច្រើនធ្វើអំពើអាក្រក់នៅមកកន្លែងស្ងៀមល្អជាងបង្រៀនគេក្នុងផ្លូវខុសនៅឲ្យស្ងៀមមិនចាំបាច់បង្រៀនគេល្អជាងយល់ទេបានន័យថានៅស្ងៀមប្រសើរជាងនាំគេឲ្យធ្វើខុសគេណាញាតិញោមហ្នឹងហើយនាំគេឲ្យធ្វើខុសអញ្ចឹងញោមញាតិពុទ្ធបរិស័ទទាំងអស់សូមជាអ្នកប្រព្រឹត្តនៅអំពើល្អឲ្យបានគ្រប់គ្រប់គ្នាជាពិសេសចូលមកដល់សិលមកដល់ទានត្រូវស្លូតស្លោតឲ្យបានច្រើនណាញាតិញោមហ្នឹងហ่ะមុខញាតិញោមនេះមិនណយប្រមាណទេមើលនោះមើលមាត់នោះឡើងកប៉ិចប៉ិចមើលភ្នែកចុះមើលច្រមុះអូយសោយទៅឡើងហីច្រមុះមើលទៅអ្នកច្រមុះហីហីហ្នឹងក៏មិនណយប្រមាណដែរអត់ឲ្យអាណាថាពីលើផ្ដេសផ្ដាស់ទេអូនចោមប៉ិតតែសល់8មែនអូនវាស់ដីលើមកចាអាមើលអញកាប់មើលនៅណានោះវាស់ព្រំដីលេងភាគីមកខាងនឹងមកខាងលីខ្វែវមកហ្មងស្គាល់ខ្វែវទេខ្វែវវាខ្វែវតាចាភ្លុកតាខ្វែវចាភ្លុកស្គាល់តាខ្វែវខ្វែវលីមកយ៉ាងហ្មងហើយអ្នកដែលវាស់ឲ្យនឹងលីខ្វែវអើលីបថៅដែរ
លីបថៅតុបព្រោះថាខ្វែកັບមានបថៅរោងកាពីអើយញោមហើយអាត្មាប្រាប់ឲ្យតាញោមមិញណែដីនឹងពីមុនដូចមិនបោះយើងផងយើងមកដូចគ្មានយកដីមកផងហើយយើងស្លាប់ទៅគេຕົកតែម្ដុំអណិតបុរសម្នាក់ដែលគាត់ទៅច្បាំងនៅសឹកសង្គ្រាមនោះគាត់ឈ្នះគេមកដល់ព្រះរាជាអរគុណបុរសនឹងមិនដឹងបានអីឲ្យឲ្យដីឲ្យដីដីប្រមាណហាត់ប្រមាណអាប្រមាណហាត់តាឲ្យបុរសនឹងរត់ទៅរត់បានប៉ុណ្ណាដីនឹងរបស់បុរសឯងបែតែទាំងអស់នឹងមកចំហៀនដែលរត់ទៅនឹងជាដីរបស់បុរសឯងទាំងអស់នឹងរត់ទៅរត់មកចងាយដីប្រមាណហាត់នឹងរត់ទៅអូញោមរត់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 គិតថាមកចំហៀនទៀតបោះអញហើយអារត់លៃរួយនៅវីហ្នឹងញោមចេះទៅផឹងទាញស្មៅទាញអីវាពមៀខ្លួនទៅនឹកថាមកចំណិតទៀតបោះអញទៀតហើយនឹងមកចំហៀនទៀតក៏បោះអញទៀតហើយលោហោតតែដាច់ខ្យល់ងាប់បាត់បានតែមកអណ្ដៅក្នុងឯងអនុមោទនាយកតនឹងសាធុឲ្យពីណាហ្នឹងសាធុលោកអនុមោទនាទេមិនមែនសាធុឲ្យមួយងាប់ហ្នឹងទេអញ្ចឹងគឺញាតិញោមមនុស្សយើងសពថ្ងៃអញ្ចឹងណាញោមណាខំយកតែខំទៅអញចេះបានមកទៀតអញប្រឹងទៅទៀតអញចេះបានទៀតហើយតតាំងកពិតលះបង់ឲ្យគេទាំងអស់ទ្រព្យសម្បត្តិក្នុងលោកហ្នឹងមិនមែនជារបស់យើងដោយពិតប្រកបទេណាញាតិញោមជារបស់គេទេម្ចាស់របស់ទាំងពួងលើលោកគឺការវិនិច្ឆ័យការមន្ទៀងការប្រែប្រួលណាញោមណាអញ្ចឹងមានតែបុណ្យកុសលដែលបកលបានធ្វើឲ្យនឹងទេជាទីពឹងរបស់យើងទៅ